នេះជាកន្លែងនាងសុជាតាថ្វាយមធុបាយាសប្តាហ៍ថ្ងៃនេះគេទៅសេដាក់ថាសុជាតា Temple នៅហើយនៅភូមិបាគួបាបាក្រោនៅតំបន់ពុទ្ធគយាពុទ្ធគយាហ្នឹងខាងលើនោះគឺជាដើមអាចបាលនិក្រូតជាដើមជ្រៃនេះជាទ្វារចូលណាដូចជារូបសំណាកនាងសុជាតាថ្វាយអធុបាយានេះសរសេរ This is the ancient place where Sujata of village Senani Senani Bagro had offered meal rice to the Sutada here under Banyan tree. Banyan tree, ដើមសំខាន់លើដើមជ្រៃនេះឯងប្រភេទដើមពោដើមជ្រៃនេះជាព្រះពុទ្ធរូបសុជាតាថ្វាយមធុបាយានេះនេះគុនខុនតុយណាគ្រួសារនាងសុជាតាឈ្មោះអីខាប្តីឈ្មោះអីមិនទេគឺមិនទេយូហ្អីមែនទេយូកូនកូនអឺក្នុងរបៀបមិននិយាយទៅតងគ្រួសារផងគាត់បើប្តីដល់ធေါ်បើអត់ដឹងថាគណាហើយអេមានដល់យើងអត់បាននេះដឹងប្តីគឺជាអ្នកមេតកូលគាត់មកពីពីរិនស័យឯងឯកគ្រួសារគាត់មកពីពីរិនស័យណាគាត់មិនគាត់ឈ្មោះផងគាត់ថាជាប្តីធ្វើបុណ្យប្របាត់ឈ្មោះវានេះរដ្ឋតកគ្រួសារគាត់អ្នកមកចាទឹកតែគាត់ធ្វើបុណ្យនេះដបងគាត់ប្តីគាត់ទៅធោះគេរកអត់ទេគាត់ទៅគេគាត់ទៅធោះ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 មុនអឺផាជិតតកូលនឹងពីដើមនេះដែរហ្នឹងតកូលព្រាមដែរហ្នឹងតកូលព្រាមតព្រាមក៏ទៅប្រឋានហើយយើងមិនចាំពួកជួលោកដើមទីណោមកឯងមកមកដល់មិនដឹងយីនោមទៅដល់ចាំវាយឡងទៅហ្នឹងវាចាំកាត់ខ្លួនស្អកហ្នឹងនឹងនៅណានេះលុបអស់ហើយហ្នឹងឃើញស្ទឹងប៉ុន្តែគឺឃើញស្មាក់ដីស្មាក់ឃើញណាថ្ងៃនេះគឺពុទ្ធបរិស័ទមកពីទីក្រុងកំពង់សោមគាត់បានយកដងវាយគឺមធុបាយាមានកោទៀតណាកោមធុបាយាណាមិនកោទេអូមិនកោទេអូមធុបាយាពូជជាពំនូត49ពំនូតនេះអូម
ប៉ប៉ណ្ណមកកោនេះស្មានណាកោស្មានណាញោមកំពុងសំយកកោមកតាតែយើងមកសកាចង់ទៅខ្ញុំរៀបហើយរៀបចង់ខាងព្រះបូជាសព្រះមើលព្រះឲ្យត្រង់ជាដើមក្នុងនោះគឺប្រើពាក្យថាបានយ៉ាងត្រីបានយ៉ាងត្រីហ្នឹងជាដើមប្រភេទដើមពោដើមជ្រៃពោតដើមពោតិព្រឹកហ្នឹងកន្លែងខ្លះក៏អ្នកបកប្រែគេទៅសេថាបានយ៉ាងត្រីដែរនេះជាដើមអច្ចអច្ចបាលៈនិក្រូតអច្ចពពែបាលៈអ្នករសានិក្រូតគឺដើមជ្រៃហ្នឹងឯងអ្នកមើលពពែតែងតែជ្រកនៅក្រោមដើមជ្រៃហ្នឹងមានម្នាស់មានជែកស្វាយក្រូចបត្រាហើយតាំងបាយជូរហើយតែស្អីចាទឹមតែទឹមហើយនំបត្រានំកំប៉ុងទឹកសុទ្ធហើយនឹងគាត់ប្រាថ្នាហ្មងប្រាថ្នាហើយដូចនាងប្រាថ្នាដូចនាងសុជាតាដែរហ្នឹងជាបានដីប្រកបដោយចិត្តប្រកបដោយធម៌មានកូនប្រុសក៏មានកូនមានបុត្រប្រុសមុនហើយមានក្លៀអង្គៈនេះជាប្រាថ្នាបុត្រជនយើងប្រាថ្នាមិនក៏បានតែដល់ទៅលុះនោះធម៌ជន់ខ្ពស់ទៅលះវាអស់ហ្នឹងអស់ទៅហើយរឿងអីគេឡប់ឡប់ចូលចិត្តមកស្ដាប់យើងទូមានមិត្តរូបចាស់អត់ឃើញអីពុទ្ធបូជាហ្នឹងបូជាគេបូជាហ្នឹងស្រេចនោមឧទយេទិសមោត្រងមើលមិនចេះទេក្នុងការនោះនៃមិនចិត្តតាយកមានចិត្តតានេះបិសខាហ្នឹងហ្នឹងគេបាត់លោកកាលត្រៀតតែនេះយកអាបងនិមចេះស្មោតទេអត់មិនចេះអត់បានហ៊ានមកយ៉ាងពុតវត្តវត្តនឹងឃើញហើយមកដាក់ជើងធុកដុតតំណឹងឲ្យទៅដាក់ហ្មងជើងធុកហ្នឹងគេដាក់ជប់ហ្នឹងបើមកដកបានទេចាប់ដើមម
ទៅទៅបងសំបងសំរងតិចគាត់ណាចាចាផលណាចាចាចាប្រុសមកណាកណាហេទៅធ្វើកិច្ចការនេះផ្ដើមទៀតបងសំប៉ិននេះមកបានសូវសូវមកនេះមកឲ្យធ្វើកិច្ចការជាមួយគាត់នេះកណាវិញដាស់ស្រាយកន្លែងខាងនេះទៅកាសទៅព្រះអង្គចាស់គ្រូទាំងពីរព្រះអង្គនិងលោកចាស់ក្រុមព្រះអង្គដើម្បីបានអាកាសអញ្ជើញពពកទេវតាទាំងឡាយទាំងពួងកណាទៀនផនតោទេវសង្ឃីយោបពតេបនិកោអមមេទេវតាទាំងឡាយទាំងពួងមួយសែនកោចក្រវាលដែលឋិតនៅទីនេះក្តីនៅទីឆ្ងាយក្តីនៅទីខ្ពស់ក្តីទីជាក្តីលើអាកាសក្តីថ្ងៃនេះតថៃ5កើតខ្នៅខែផគុណឆ្នាំកលឯកសកពុទ្ធសករាជ2563ត្រូវនឹងថ្ងៃប្រហោះទី27ខែកុម្ភៈគ្រិស្តសករាជ2020កណានៀនទាំងមានព្រះអង្គម្ចាស់គ្រូទាំងពីរព្រះអង្គនិងឧបាសិការតសុខានិងឧបាសិការតផលីព្រមទាំងទៀតទាំងឡាយទាំងពួងមានសទ្ធាជ្រះថ្លាបាននាំមកហើយនៅមធុបាយាមួយអន្លើដោយផលាផលទាំងឡាយទាំងពួងមកតម្កល់ទុកក្នុងទីនេះដោយសារយើងខ្ញុំព្រះអង្គទាំងឡាយនឹករលឹកឃើញនៅព្រះគុណរបស់ព្រះសម្មាសម្ពុទ្ធនិងលោកយាយសុជាតាដែលបានថ្វាយនៅមធុបាយាត្រង់ទីកន្លែងនេះហើយក៏ជាអាហារដំបូងបង្អស់ក្នុងពុទ្ធសាសនាដែលព្រះអង្គទ្រង់សោយនៅចង្ហាន់នេះហើយព្រះអង្គទ្រង់បានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណត្រង់កលមហាពោធិព្រឹក្សឥឡូវនេះយើងខ្ញុំព្រះអង្គទាំងឡាយមានសទ្ធាជ្រះថ្លាបាននាំមកហើយនៅមធុបាយាសនិងផល្លាផលមកតម្កល់ក្នុងទីនេះដើម្បីបូជាថ្វាយចំពោះព្រះគុណរបស់ព្រះសម្មាសម្ពុទ្ធទាំងសូមទេវតាទាំងឡាយទាំងពួងនិងព្រះអង្គចាស់គ្រូនិងញាតិញោមទាំងអស់តាំងចិត្តដើម្បីនមស្ការនិងវេនៅមធុបាយាសនិងផល្លាផលទាំងអស់គ្នាទាំងណាសូមអនុមោទនីណាមន្តអង្គគ្រូកូនចៅហើយបើមក6ណានមោតស្សៈភគវតាអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតាអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតាអរហតោសម្មាសម្ពុទ្ធស្សៈកិរិយានមស្សការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះពៀអង្គនោះព្រះអង្គជាព្រះអរហន្តប្រសើរត្រង់ត្រាស់ដឹងនៅញ័យយថាទាំងពួងដោយប្របីចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គអីតិបិសាភគវាអរហង្គសម្មាសម្ពុទ្ធោវេជ្ជាចរណសម្បន្នោសុគតោលោកវិតោអនន្តរោបុរិសទ្ធម្មសារតិសត្ថាទេវមនោសានង្គពុទ្ធោ
បកវេតតាំងអរហតិគុណសង្យតតាំងវត្ថានសរសានាមេមតាំងយពុទ្ធាអិមេសង្ការេអភិបោចយាមេសវៈខតាភគវតាធម្មោសន្តន្តិកោកាលិកោអេហិបាសិកោអោបណិយកោបច្ចន្តំវេតិតពោវិញ្ញោហៃតិសង្វាខាតាតិគុណសង្យោតំធម្មំសរសានាមេមិតាញ្ចធម្មំអិមេហិសក្ការេហិអភិបោចយាមេសុបន្នបណ្ណោភគវតោសាវកសង្ឃោចុបន្នបណ្ណោភគវតោសាវកសង្ឃោនិយយបន្នបណ្ណោភគវតោសាវកសង្ឃោសាមីចុបន្នបណ្ណោភគវតោសាវកសង្ឃោយតិចាងចន្តាហិបុរិសយុភេនិអត្ថបុរិសបកកលិយអេសភគវតោសាវកសង្ឃោអង្គរហនៃយ៉ាបាហនៃយ៉ាកាខេណៃយ៉ាអញ្ចលិករណៃយ៉ាអនុត្តរំបញ្ញាកេតាំងលោកាសាទិណាំងសុបដិបណ្ណាតិគុណសង្យោតាំងសង្ឃាំងសរសានាមិមិតញ្ញសង្ឃាំងអិមេសាការេអភិបោចយាមិអិជេវមច្ចន្តនមាសនៃយ៉ាងនមាសមន្ណោរតនាតយាងយ៉ាងវញ្ញាពិសន្តាងវិបលាងអលាថានតាសានយវេនហតន្តរាយោចំសូមនមស្ការលោកហតាអន្សរសីបង្គំគន្ធាងបីពលលោកត្រៃលោកាសូមផុនកកោសលអន្វន្តោយញ្ចំណាបិញពោស្មាជារាដូចលសាធំទូលេសូមអោយកំចាត់បងអបមង្គតាំងឡាយឲ្យជាចិត្តឆាឆាយរាយកំបីមានដោយកំឡងអនុភិបញ្ញាលាជាប្រធានកងបញ្ញាស័យមានសមន្សានកំមានមោះដោយគុណនមស្ការត្រៃតនាប្រសើរគួសូមអានិសង្ឃលោកដាក់ដោយឋានៈភិណងចាំមើលលោកចាអមញោមត្រូវកាន់វោះហ្នឹងក៏មិនបាច់ទេញូកាន់ទេអេអេញូកាន់ល្អបានធាត់ញូកាន់ទៅកាន់មកយើងដែរទៅកាន់ទៅទៅកាន់ទៅយ៉ាងឡើយត្រូវទៅបានល្អហ្នឹងហើយតើទៅមុខដល់នេះទៅមុខលោកសែនលោកជឿទៅមុខនេះវិញហើយលោកនឹងជឿវិញហ្នឹងលោកនឹងហៀងណែហ្នឹងហើយហ្នឹងហើយទៅមុខហ្នឹងណែមានអ្នកចាប់ស្បាយតោះមកអ្នកថតយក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 ខាត់ពុកមកខាត់ពុកមកខាត់ទៀតមកចំណាយ
ែតែប្រងអត់និយាយទៀតតែបាទនិយាយហ្នឹងហ្នឹងហើយប្រកែកចំណាយទៅយទានទាំងអស់ហ្នឹងចំណាយចំណាយដែលយើងមានកម្មហ្នឹងឯងចំណាយចំណាយនេះសូមគេទៅលោកម្ចាស់ហើយនឹងវាបងហូតអត់សូមបានចំណាយនេះទៅយានហ្នឹងរូបយ៉ាងហ្នឹងតាសុសាធុសាធុសាធុនំនោះចាកាន់យ៉ាងវាវាទេតានំអាទៀនចឹងដល់មកកាន់ជួយចាស់គ្រូមកដល់មកចាំមកដល់អបិយបតិចចឹងកាន់មករកពុទ្ធប្រវត្តិឲ្យតិចណានិយាយយកដឹងហើយមិនបាយរកទេដឹងទៅដឹងហើយហើយពុទ្ធតែថ្ងៃនេះយកអរគុណព្រះសុខាបងប្អូនក៏រួមយកមកក្នុងសោមណាស់ណាដល់កាយហើយយកមកចាក់ទាំងថារួមតែគុណបាត់សុផលចាក់វត្តរតនៈសិយវិរួមនឹងព្រះអង្គទេពសុផលនិងព្រះអង្គនៅលីមកជុំគុណាហើយលោកចាផលណាជាអ្នកដឹកនាំកម្មវិធីនេះអញ្ចឹងក្នុងថ្ងៃនេះរបស់តារបលីរដ្ឋការបានធ្វើមតុបាយ៉ានិងគ្រឿងបង្វាយផ្សេងផ្សេងថ្វាយចំពោះព្រះរមៀនមកភាទៅតាមលំអាននៃរឿងពុទ្ធប្រវត្តិថ្ងៃមហាបុរសត្រាស់ដឹងព្រះអង្គបានទទួលមធុបាយ៉ះអំពីនាងសុជាតាជាធីតានៃសេនកដំពីនៅស្រុកសេនានិគមក្នុងឧរវេលប្រទេសមធុបាយ៉ះព្រះអង្គពុះបាន49ពំនូតប៉ុនប៉ិនក្របថ្នោតត្រង់សោយក្បែរស្ទឹងនៃរញ្ជរាសោយស្រាច់ត្រង់បណ្ដែតថាមាសនោះទៅក្នុងស្ទឹងថាមាសក៏បណ្ដែតជ្រះទឹកបានប្រពើបានទៅបាន80ហັດដោយអំណាចត្រង់អធិដ្ឋានថានោះលេចទៅដល់ពិភពកាលនីទៅទាំងកិច្ចនឹងថានៃប្រពន្ធទាំង3ព្រះអង្គពីបុរាណហើយសៀតសោកក្រងថាទាំង3នោះដល់វេលារសៀលព្រះអង្គយាងទៅកាន់ពោធិព្រឹកតាមផ្លូវត្រង់បានទទួលស្បូវក្លៀងអំពីសោថយព្រាមត្រង់ក្រាលស្បូវក្លៀងក្រោមដល់ពោធិព្រឹករតនបល្ល័ង្កក៏រតនបល្ល័ង្កនោះកើតឡើងពីស្បូវក្លៀងទេមិនមែនទេគឺផុសឡើងដោយក្នុងអរកើតឡើងឯងក្នុងគ្រានោះដោយអំណាចនៃព្រះបារមីនៃព្រះមហាបុរសបាទអមៀនអង្គ4គឺស្បែកកសៃគឺស្បែកកសៃឆ្អឹងឈាមព្រះអង្គទ្រង់អធិដ្ឋានស្បែកកសៃឆ្អឹងឈាមថាចូលរីសួរព្រះអាត្មាអញមិនបានប្រាស់ដឹងទេមិនក្រោកចេញអំពីរតនបល្ល័ង្កនេះឡើយនេះតាមន័យដែលរឿងពុទ្ធប្រវត្តិដោយសេចក្តីសង្ខេបថានាងសុជាតានេះបានបន់អរិយដើមជ័យថាបបានប្តីសំដីប្រកបសិទ្ធិហើយបបានកូនកូនប្រុសស្បងរបស់ទៅទៅបានដោយបំណងរបស់នាងដល់ពេលថ្ងៃយកចង្ហាន់មកបូជាបលីការស្វាយទេវតានៅក្រោមដើមជ័យក៏ពេលនោះក៏ពុរិស័ទលោកមកគង់ក្រោមដើមជ័យហ្នឹងហើយនាងក៏បានប្រើនាងប៉ុនទាស័យមកបោះសម្អាតដល់ដើមជ័យហ្នឹងត្រឡប់ទៅវិញអមីនាងមកដល់ដើមជ័យក៏ឃើញពុរិស័ទគង់ប្រថាប់ក្រោមដើមជ័យហ្នឹងក៏នាងអរតែខេកខប់រួតទទួលអត់ប្រាប់នាងសុជាថាទីថាទេវតានេះចង់មកទទួលបលីកាយើងហើយតាមពិតគឺមិនមែនទេវតាទេពេលនោះគឺប្រពន្ធស័ក្តិព្រះអង្គទីអង្គចាស់នេះអញ្ចឹងតាមដំណើរនេះនឹងញោមរដ្ឋបលីញោមរដ្ឋសុខាញោមទាំងអស់បណ្ដាមិនឲ្យបានជួបហើយដូចជាបីប្រាថ្នារបស់ញោមនោះណាបើញោមគុកចង់ថាបណ្ដាយ៉ាងម៉េចបើសាទុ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 សា
សាធុសាធុសាធុឧកាសពុទ្ធបូជាមហាដៃជូនភន្តេបពុទ្ធព្រះដ៏មានប្រភិបព្រះអង្គជាទីសក្ការៈដ៏ខ្ពង់ខ្ពស់យើងខ្ញុំទាំងអស់គ្នាទាំងបព្វជិតទាំងក្រហមមានសទ្ធាជ្រះថ្លាបានថ្វាយមធុបាយាសព្រមទាំងផល្លានុផលនឹងតឹកភេសជ្ជៈទាំងឡាយដើម្បីថ្វាយដល់ព្រះដ៏មានព្រះភិយដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដល់យើងខ្ញុំប្រការណាទាំងឡាយព្រមទាំងញាតិទាំងឡាយក្នុងសង្សារវដ្តព្រមទាំងទេវតាដែលរសាទឹកដីនទីនេះផងស្ដេចទេវគេរាជផងស្ដេចយមរាជផងសត្វទាំងឡាយក្នុងទិសទាំង4ផងក្នុងទិសទាំង8ផងសូមសត្វទាំងអស់នោះមកទទួលផលបុណ្យសូមសពសត្វទាំងអស់រួមទាំងទូបង្គំខ្ញុំព្រះអង្គទាំងអស់គ្នាដែលមានសទ្ធាបូជាថ្វាយមធុបាយាចំពោះព្រះដ៏មានព្រះភិយាសូមឲ្យបានជាឧបនិស្ស័យរួចចាក់ទុកគ្រប់ប្រការជាពិសេសបានជួបនឹងព្រះសិអាមេត្រីក្បីឃ្លៀងឃ្លាតឡើយសាធុសាធុសាធុប្រគេនទាំងនឹងថាក៏បានណាយល់ថាបានហើយចា៎បងមកយកវាចាំសាបែឲ្យសាទេអាបើយើងទៅមើលអត់ទៅចូលណាទៅសាបងមកនោះគូសាបានយកនេះមកទៅយកទេមកទៅបានធ្វើចាកណាមកមិនចាមកមុនថយក្រោយទៀតថត់ច្បាស់ល្អដល់នេះថយទេតែថត់ឲ្យអស់ខ្លាំងហើយចូលបិឆិតដល់ចូលអែមជាឈៀងឈៀងឈៀងទៅឈៀងខ្ញុំសំឈៀងអត់ឈៀងបែរមុខទៅដល់ព្រះឈៀងនេះមកបានហើយ
ឈឿងឈឿងបែរមុខទៅព្រះអង្គញោមថ្វាយព្រះអង្គអឺពួកគាត់យល់ចាប់ផលទៅនោះមួយទៀតបានពូនទៅបានប្រមួយដូចគ្នាហ្នឹងយកមកទៅនឹងដែរជុកនឹងនៅចិត្តយូរអើចាំថតទូរស័ព្ទទៅមកលោកថតបានទេចឹងទៅមុនចូលដល់បងទៅណាថតអានឹងមើលមិនចាំឯងថតឯងដាក់ប្រឈរចឹងក៏បានដែរហើយថតញុំឯងថតហ្នឹងដាក់ប្រឈរនេះចេះសិនយើងនេះព្រះនឹងបានខ្ញុំឯងថតទូរស័ព្ទចាស់មកចូលតើក៏បោបហ្នឹងអា1 2 3ក្របក្របអណាក់ណាក់លឿនណាស់ហើយផ្សាយគុំចោះផ្សាយគុំមិនដល់ណាស់យើងទេតែមកក្រំផ្សាយគុំស្មើគាត់ផ្សាយគុំផ្សាយគុំបាទផ្កាន់ណាំបើហៅក្រោយស្គីអត់ទេ
អឺតាំងចិត្តប្រាថ្នារួចហើយជាងផ្ទេរមានអីផ្ទេនឹងវាយនឹងទុកនឹងយកថាសទៅប្រគេនលោកវិញដាក់ខ្លះទៅយកទៅហូបខ្លះទៅបានបាទប៉ុនឥឡូវនេះសូមស្លេះការផ្សាយ live បន្តផ្ទាល់ពីក្រោមដើមអច្ចបាលនិលក្រូតកន្លែងយើងសជាតាថ្វាយមធុបាយាតែប៉ុណ្ណេះសិនចាំពេលផាជាមកកណាសូមអានតិចតិចណាបាត់បាត់អូទុយប្រហែលតិចហ៎ឈប់ឈប់ឈប់មិនអានរឿងមិនអស់ឈប់ណាដាក់ឲ្យឃើញមុខផ្ទាល់ហ្មងអេបើទុយឯងនេះគងតែបែនោះជាប់ក្រោយហ្មងទៅណា live អេមិនកាន់អានអានបោះអ៊ូចុងតិចមើលមិនអត់យើងអត់ចេះសូបត់គេសូបត់ទៅហៀងឡងតាអងខ្លាំងចឹងហ៎តែយ៉ាងម៉េចជាប់នេះក្រោយទៅណែបាទមិនស្គាល់អត់ហ៎នៅកានទៀតណាត្រង់ហ្នឹងតាខ្វាយខាត់ព្រះអង្គអត់ដែរអា1 2 3ណាមកវិញសូមអនុមោទនីសូមអូបសាទុសាទុណានៅបើបើបើបងប្អូនគ្រប់រូបយ៉ាងនៅកាន់ខ្ញុំណាសូមអានជាកំណាបរបស់បណ្ឌិតគុំចុងកាលព្រះថាខ្សាត់ជាមកតខ្វាគោះផុតដៃលោកត្រង់ឆ្លោះហើយត្រង់ជាយាមតឹងអត់ធូរឡើយអើតម្រង់ទៅត្រើយព្រះមានធំត្រង់គង់ក្រមលោកព្រះសាខាក្នុងព្រៃព្រឹក្សាស្ងាត់ទូរគុំគង់ផ្ទាល់ដីថ្មចន្លោះភ្នំហៅខំធ្វើទុកក្រកិយាត្រង់ដាក់ទុរៈប្រដៅចិត្តដោយត្រង់ប្រព្រឹត្តនៅក្រកិយាពេនភ្នែនពេនផ្ទាល់ប្របាទខ្វែងលើគ្នាប្រាប់ថាយើងឯងជើងឯង7ថ្ងៃចុករួយសុពន្ធទៅជើងចុះចិត្តនៅក្នុងនោះកុំសង្ស័យធ្វើកម្មដ្ឋានឲ្យកើតងាយមានដល់ប្រភៃណាចិត្តអើយចំណែកដៃឯងតម្រួតគ្នាទូខ្យល់រងាធ្វើប្រងើយ7ថ្ងៃនេះមិនក្រោកឡើយផ្លេចភ្នែកអើយកុំងុយយើងមិនដេកពោះពោះសោតចូលអ្នកត្រមអត់ឃ្លានអ្នកកុំឃ្លានដែលធ្លាប់មានធ្លាប់តែក្រអត់ធ្លាប់ក្រកាយឯងអង្គុយកុំញោមឲ្យកុំញោមពេកទូឃ្លានទូស្រេកយើងមិនរោគលុះដល់គ្រប់7ថ្ងៃមិនឃើញធាត់ថ្លៃជ្រុំស្វែងរោគអាប្លាក់ណែទៅខំលៃលោកត្រង់ចូលទៅចូលលោកអាមមលុកដតៃត្រង់ទូនឲ្យទូនឲ្យចិត្តឧស្សាហ៍ចម្រើនមេត្តាជាប្រកដីទៅចិត្តឯងអត់កុំខ្ជិលថ្មីយើងខំយើងធ្វើភព3នៅចិត្តណាកាលមុនយើងរកមិនឃើញថាមិនយើងឃើញខ្លួនទេវទូទៅ4នៅព្រឹក្សានិមិត្តរូបចាស់រូបភឿផ្សារូបស្លាប់រអាកាទុក្ខ័យលុះឃើញបព្វចិត្តភេទណពោះចិត្តយល់ថាហួសពិភពត្រៃមានតែភេទនេះទើបប្រព្រៃផុតភ័យគឺកើតចាស់ឈឺស្លាប់ព្រោះមានចម្បើចពាក់និងត្រប់ធំគ្មានកូនប្រពន្ធញាតិចង់ចាប់ស្វែងរកលិពានស្រុកគ្មានស្លាប់ចូលចិត្តណាស់ស្ដាប់យើងទូលានបេះបេះបោតស្រឹកឈើសោយសិនទៅសុខចិត្តតែនៅត្រមអត់ឃ្លានយើងខំបដូរយកព្រះនិព្វានសុខខ្ញុំលែងមានភ័យទៀតណាអស្ចារកាលព្រះពុរិស័ទមហាបុរសរត់ត្រង់ឧស្សាហ៍ព្រះអង្គឥតទុំលក់ពេលណាក្រយ៉ាគ្មានសោយធូរយូរឆ្នាំខែស
ឆ្អឹងស្គមត្រោត្រេតត្រមឆ្អឹងឃើញឆ្អឹងសរសៃតាំងសាច់ខ្មៅអែហាលថ្ងៃព្រៀងខ្យល់យូរឆ្នាំខែលុះតែ6ឆ្នាំមកដល់ហើយព្រះមហាក្សត្រទ្រង់ជៀបថាទុក្រកិរិយាមិនមានផលជៀបស្រេចសម្ដេចព្រះទសពលត្រឡប់ខ្វាយខ្វល់សោយកិរិយាកំណត់មួយថ្ងៃឆាន់ម្ដងចុះកុំឲ្យតឹងព្រោះអប្រញ្ញាពេលងាយកំឆាន់ស្រាលអរាស្វែងរកបញ្ញាពុទ្ធញាណថ្លែងមកចុះចុះឡោះសេចក្តីដើម្បីទៅមុខទុកនិទានកាលត្រង់បានត្រាស់បាសប្រញ្ញានិទានពីនាងសុជាតាពេលមុនបានបន់អរិយជ្រៃដោយនៃធ្លាប់ជឿជំនឿថាអរិយដើមជ្រៃជាទេវតានាងបន់ប្រាថ្នាហេតុ៣យ៉ាងហេតុមួយថាបើត្រូវបាក់មានប្តីចិត្តអន្តេរថៃលាសំណាងប្រុសចិត្តអាក្រក់កុំចិត្តខាងសូមលោកជួយនាងខ្ញុំឲ្យផុតសូមឲ្យផ្ដល់បានប្តីប្តីលុះដោយធម៌មានចិត្តស្មោះសរល្អបរិសុទ្ធហេតុពីរសូមឲ្យបានបុត្រដោយពិតចំផុតកូនប្រុសមុនហេតុបីសូមជួបតែអ្នកប្រាជ្ញាអ្នកអង្អាចស្គាល់ទុគ្គុណបើបានដូចចិត្តថ្វាយទៀនមុនយកមកសងគុណលាបំណន់នាងសុជាតាបន់ទៅហើយមិនបានយូរឡើយនាងស្រីតន់បានប្តីចិត្តល្អដូចនាងបន់បានកូនតន់ហន់ប្រុសមុនផងនាងជឿទេវតាអរិយជ្រៃនាងខំកែខៃពេកកន្លងធ្វើមធុបាយះល្អមត់មងផុនផងព្រឹកឡើងទៅទូលថ្វាយនាកាបែបន់លាកាបែបន់បំណន់នាងដើម្បីផោះតាងចិត្តស្រស់ស្រាយដោយបានសម្រេចផលទាំងឡាយដែលខ្លួនខ្វល់ខ្វាយធ្វើពីមុនព្រឹកនោះកាន់គាត់កប់ជួនជាព្រះអង្គមកគង់ក្រោមដើមជ្រៃនោះផងដោយទ្រង់វិតុកនិងបំណងប៉ុនផងជាព្រះពុនឡោកពេលនោះសជាតាប្រំប្រៃប្រើនាងសៀស័យឲ្យកាន់យកអំបោះទៅបោះអើជ្រះលៃលោករួចមកទៅលាបំណន់ទាស័យស្រីនាងក៏ចូលទៅឃើញព្រះគង់នៅនាងភ័យស្លន់ត្រឡប់ជម្រាបថាយើងបន់ដែលលើយើងតន់ទេវតាហើយទេវតាអង្គុយនៅគល់ជ្រៃខ្ញុំឃើញខ្ញុំភ័យខ្លាំងពុំស្បើយទេវតាអង្គុយធ្វើប្រងើយម្ចាស់អើយប្រកបឥតខ្លែងខ្លាយនាងសុជាតាស្ដាប់ទាស័យត្រេកអរប្រំប្រៃហួសនិយាយទៅនាងទាស័យទូលដង្វាយបាត់បាយយ៉ាទៅស្វាយលាបំណន់ដល់ហើយនាងចូលទៅដោយសង្វាតក្រាបទាបប្របាទថ្វាយអភិវន្ទទូលថាខ្ញុំសូមលាបំណន់ដែលបានបន់ពីមុនណាម្ចាស់ថ្លៃព្រះអង្គទ្រង់ត្រាស់ថាអាត្មាមិនមែនទេវតាអរិយជ្រៃជាមនុស្សណាបានពុះក្នុងព្រៃផុតភ័យខ្លាចកើតចាស់ឈឺស្លាប់រោគធរត្រាស់ដឹងជាប្រពុតឆ្លងសង្សារវដ្តឲ្យផុតឆាប់សំដែងទេសនាឲ្យសត្វស្ដាប់ថ្លៃប្រាប់តើទូគុណរាល់គ្នាបើនាងចង់ស្វាយដល់អាត្មាចូលតាំងសេចក្ដីដោយសទ្ធាកុំជឿអរិយខ្មោចតាថាបន់ប្រាថ្នាបានដូចចិត្តបារមីដែលនាងសាងច្រើនទៀតផលនោះមិនឃ្លាតខុសគំនិតនិស័យនេះហើយចូលមកចិត្តប្រគេនជីវិតតថាគតមធុបាយៈដែលបាននាងស្វាយដោះស្រាយអំពីបំណុលផុតសទ្ធាជ្រះថ្លាដោយមោះមុតប្រពុតត្រង់ឆាន់បានត្រាស់ឆាប់នាងមកគុំលាសបាលាកាត់សម្ដៅឈ្មោះទៅគ្រឹះឋានយ៉ាងប្រញាប់ដើម្បីសម្ដែងរឿងរ៉ាវប្រាប់ស្វាមីឲ្យឆាប់បានដំណីតែនាងឆាន់ព្រះអង្គឆាន់ហើយយកភ្លេចទៅដល់ស្ទឹងទឹកជ្រៅហូរលឿនក្រៃនោះឈ្មោះនេរញ្ជរាបាថ្លាប្របីព្រះអង្គលើកដៃសងសច្ចាថាបើបានត្រាស់ក្នុងថ្ងៃហ្នឹង
ភេទយ៉ាងដែលរឹងច្រាស់អូតរឧតកាបើមិនបានត្រាស់ក្នុងជលសាទាញភេទសវណ្ណាបដោយទឹកព្រះអង្គដាក់ភេទទៅក្នុងស្ទឹងភេទយ៉ាងដែលវឹងឮសន្ធឹកឆាំងឆាំងល្បឿនល្បឿនលឿនលឿនណាស់ទៅច្រាស់ទឹកព្រះអង្គទ្រង់នឹកតែទ្រង់ច្រាស់ត្រាស់ឆាប់ទ្រង់ស្ដេចនិមន្តមកតាមផ្លូវបានព្រៀមថ្វាយស្បូវ8ក្តាប់ស្បូវនោះយកទៅទ្របមានខប់ទ្រង់គង់បានជាប់ផុតបលាំងព្រះអង្គទទួលស្បូវពីព្រៀមទៅទៅភ្លៀមទ្រង់ឈរត្រឹងសង្កាន់ក្រោមពោធិព្រឹកទ្រង់នឹកខាងខាងត្បូងព្រះខ្លាំងដៃមិនរៀបយកស្បូវទៅក្រាលពីកលិចដៃអៀងមិនស្មើភាពក្រាលខាងជើងមិនក៏មិនរៀបឃើញភាពមិនស្មើមិនស្អាតបានទ្រង់កាលពីខាងទិសពោពីទៅទ្រង់ឃើញថាគ្មានទូតគ្រៀតផែនដីស្មើធេស្មើកាព្រៀតមានដីល្អស្អាតទៅគង់គុតគឺទិសកង្កើតត្រង់បែមុខទិស3លើកຕົកចោលចេញផុតអ្នកប្រាជ្ញសំដែងថាប្រពន្ធបានត្រាស់ចំហត់តែបែភៈទៅទិសបូទិសបូទិសសាទៀងទាត់ឯព្រះមហាក្សត្រក៏ឯកៈជាម្ចាស់ដែលយើងក៏ត្រង់ស្ម័គ្របែប្រភៈទៅទិសកើតហើយសច្ចាថាបើយើងអង្គុយទៅទិសនេះឆោចឆោស្លេះលះលែងរឿកាយាទោះបីឈាមសាច់ស្ងួតម្ដេចបដាអាត្មាក៏ស៊ូលែងក្រោកឡើងសេចក្ដីរួចហើយបែភៈឈួតទៅទឹះបោទឹះសាយ៉ាងកំកើងស្រាប់តែបលាំងពេចខុសឡើងភ្លឺច្រាស់រុងរឿងពេញទាំងព្រៃជាបច្បាស់ថាអញបាក់មានរំពឹងនឹងបានត្រាស់ដឹងអស់ទុក្ខ័យអញលែងកើតភព3អភពដតីព្រោះហេតុបានញាយធោប៉ិតកិតស្រាច់ស្ដាច់កលាំងគង់បលាំងពេតភ្នែនហើយតាំងប្រឹងប្រព្រឹត្តត្រង់ត្រង់ដកដង្ហើមហើយត្រង់កឹតអាណាបានបាណាប្រានពិតទួកម្មដ្ឋានសូមអនុមោទនីសាធុសាធុសាចំពោះទៅតោមេត្តាបៃតាគុណគ្រូពជាយាចាគុណយេតិកាប្រាំពីសੰបានជីដូនជីតារុណក្តីណាលោកចាស់ចៃឋានសូមជូនបះផលសុខសាកាន់ការសូមសុខសាន្តសានដល់ឋានគាត់ក្នុងនេះបន្ទាន់នៃវេទយំសាពេលលោកកម្មយេសត្តាជីវន្តាហារហេលោកកាមនញ្ញគោចនំសាពេលផន្តមមចេតសាទេសមោទនីសាធុសមោទនីលោកកាមោទៀតថ្វាយដល់អធិបាយាចំពោះព្រះសម្មាសម្ពុទ្ធសូមអនុមោទនីសាធុនេះកម្រាលយើងហ៎ចាយើងយកទៅវិញសុំសុំចានគេយើងទេទេតាទីហើយគឺនៅថាសនោះមួយយើងពៀនបាយមួយទៀតណាបងជ្រុងតើតើចូលប៉ុនចូលអីកោអញ្ញោមចូលកសាងសាលារៀនអនុមោទនីកសាងសាលារៀនអឺចេះខ្មែរទៀតហ៎សាលារៀនសាលារៀនណា teacher ពេនគ្រូ teacher
សាធុសាធុនមោទនីអនុមោទនីអនុមោទនីអនុមោទនីអនឌីអនុមោទនាអនុមោទនាមោទនាអនុមោទនាបន្ទាប់ពីបូជាចប់ពួកឥណ្ឌាមកសុំ donation ដើម្បីកសាងសាលារៀនឬក៏ឧបត្ថម្ភដល់ក្មេងសិក្សានៅកន្លែងនាងសុជាតានេះនេះជាស្លឹកអាចបាលនិក្រូតនេះថតនៅចិត្តនេះមាននេះជាពុទ្ធរូបនេះជាគួរអច្ចបាលនិក្រូតដើមអច្ចបាលនិក្រូតសុជាតា Temple កន្លែងបូជាទីស្លឹកអច្ចបាលនិក្រូតថតចិត្តច្បាស់ឥឡូវក្រុមគេមកដល់ល្មមទឹកបាជើងទុយអ្នកชอบสวัสดีนามตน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 ี
No, no. But then, come out. Là nó chênh tí lại những sự chia ta phải một thuốc bài giá là từ vọt bình mà ố bằng chân ta lấy ai bắt tên đi ấy ấy bắt tên đi ấy ai xong anh ấy được chờ bình anh ao chứ đảo đang làm mấy anh chăm ao vậy nó là ao nó là ao với chất tam ảo nhân vô lòng kì thiệt mà nó chênh vô bình thần ạ chôn á cả lấy nâng mà nè cả lấy nâng khăn à nơi khăn bốc nó vọt mà ưu rù về lửa lâu dân mơ mà nhé em mê nế mơ thế chẳng chờ lắm sạp sỏi á, bà phê chuộc nè lúc bà dạ nó còn đi á ទីទីស្តង់ដាផ្ទះនេះសើមានដាក់ទៅទឹកនៅលើស្តង់ដាផ្ទះគេនេះនេះញោមទៅនេះវត្តខ្មែរយើងនេះនេះវត្តអូរុយើងនេះវត្តខ្មែរអូរុវែលនេះវត្តយើងនេះជប់ជប់នេះមានឡានឡានទៅពេលមកសុំទៅឡើងមកចូលមកចូលមកចានมันเด็ดจังฮะบดแกจังเมย์เมย์เมย์เยมันทอดเบียร์จังบ่ทันเบียร์จุ่มเคยหืมចាំពលមកតិអស់ហាស្អីនឹងវាបាត់ហ្នឹងហើយមានកបាយវាវាតែតាមវាម្លែស្ពៃខណ្ណាខណ្ណាដៃវាហ្មងណាឆាត់ទេណាមួយមកណាយ៉ាមួយមិនដាច់ឆាត់ទេបានបានសំរោទីទៀតចាប់តាមស្ទះផ្លូវហ៎វាក្មេងៗនឹងខ្លាចខ្លាចវាបាក់ដេញសុំលុយខ្លាចហើយដេញសុំលុយព្រោះបុកអីដួបាឈើថាបងតែបងនេះតែឲ្យមកឲ្យមកអត់ទេមកទៅអោ
ដល់នេះបានមកដល់ចូលស្ទឹងនៅខាងមុខនេះគឺជាស្ទឹងនៃរ៉ែងជារាទីដែលព្រះអង្គទ្រង់បណ្ដែតថាសមាសនៅក្នុងស្ទឹងនេះខាងឆ្វេងដៃនេះតែណាចិត្តឯងពុទ្ធគយាឯងមើលឃើញឃើញនៅស្មាននេះវាចោអាំចោអាំតែមកស្ទឹងនៃរ៉ែងជារានេះដីអីគេវាកាលណាមកមើលឃើញគេអើពួកព្រាមសើសើកន្លែងព្រាមទាំងអស់មកជួរហ្នឹងអូអូនេះគេដោះថ្មិញនេះដោះថ្មិញស្គួនគេជាធម្មតាមើលព្រៃទៅឃើញចេះដូចចេះដីនោះលំលំនោះដីនេះបងនេះមិនខ្លាញ់ទេហ្នឹងហើយគឺជាដីនេះជាស្ទឹងនេះរាជរានេះរដូវក្តៅអត់មានទឹកទេមានតែដីខ្សាច់នេះជាដើមស្គីនេះវាហ្នឹងហើយនេះនេះថាកុសាកុសានេះដើមកុសានេះដើមយើងថាស្បូវភ្លៀងនេះជាដើមស្គីនៅដុះច្រើននៅតាមប្របស្ទឹងនេះនេះនៅដើមប្របទូស្បូវភ្លៀងហ្នឹងណានេះជាកន្លែងគេធ្វើតំណាងកន្លែងព្រះអង្គទទួលកុសៈហ្នឹងទទួលស្មៅស្គី8ក្តាប់ពីសោតិយព្រាមនៅខាងតាមដៃនេះញាតិភឿមកទៅពេលដល់ធ្វើមិនទៅដងទេដៃលើធាត់យន់ស្ទឹងនេរ៉ាញ់ជារីគប់អកកាន់ជខ្សាច់ហ្មងណែវាខ្សាច់ហើយខែខែភាសាបើគ្មានទឹកទេមែនទឹកចាក់ទៅវត្តតិចអញ្ចឹងទឹកហូរកាត់ហើយហូរលើហ្នឹងមកវារាក់ឆ្នាំណាមកខ្លួនឡើងជន់ហេមើលដកនៅសល់តែម៉ានអានេះទៀតខ្មៅអានេះបើធ្វើអាគីធ្វើចឹងនេះធ្វើបើពេញមកប្រទេសឥណ្ឌាក៏មិនអស់ខ្សាច់ទេណានេះហ្នឹងហើយលើធ្វើមកកៅអត់ទេកៅទឹកស្អីអបចិត្តអានោះគេធ្វើមកអស់គេកៅខ្សាច់ហ្នឹងដែរវត្តធ្វើមកដែរណាតែគួរនេះជាមើលច្បាស់នេះជាស្ទឹងនេរ៉ាញ់ជារីស្ទឹងនេះធំធំដល់ស្ទឹងនេះតែវាស្ទឹងនេរ៉ាញ់ជារីរាប់យើងកុំតពាន់ឆ្នាំទៅស្ទឹងហ្នឹងក៏ធម្មជាតិប្រែប្រួលធ្វើឲ្យស្ទឹងនេះរាក់ស្មារនឹងដូចស្មារនឹងដីស្រែដែរប៉ុន្តែនៅរដូវវស្សាមានទឹកភ្លៀងទឹកជន់ហូរកាត់មានដីខ្សាច់នេះជាខ្សាច់ហើយនេះចែកដីខាងលំលំនោះគឺចែកដីពុទ្ធគយាលើស្ទឹងអាណោម៉ាមិនដឹងទៅណាកាលតែព្រះកាត់នំសក់ជើងមកម្ដងខ្ញុំមិនយល់ថាមិនដែលនាំទៅដល់ហ្នឹងហ្នឹងទៅណាយើងអត់ដឹងដែរមែនទេស្ទឹងអាណោដល់នោះគូនហ្នឹងក្រុមសាកេតជួយទៅហើយក៏ស្ទៀងជា100គីឡូជាចាប់ឆ្ងាយអត់ចង់នៅព្រៃប្រវត្តិទៅបានបាទចិត្តមកដល់ស្រុកលោកយាយសាខានេះវត្តភូមិមីនេះបើមកទៅបែកអាចទៀតតែនេះយើងតែកន្លែងនេះតែឃើញផ្លូវលេងហើយរត់ផ្លូវវាឆ្ងាយទៅផ្លូវតែគេឲ្យទៅមើល
នេះជាវិការដ្ឋានឬក៏ទិដ្ឋភាពផ្សេងៗតាមដងផ្លូវនៅតំបន់ពុទ្ធគយាពេលព្រឹកអាកាសធាតុចុះត្រជាក់នៅ560អង្សាពេលថ្ងៃឡើងដល់70អាកាសធាតុពេលថ្ងៃល្មមក្តៅល្មមតែពេលព្រឹករៀងត្រជាក់បន្តិចអងណាញោមណាមិនធ្លាប់មកឥណ្ឌាមើលទិដ្ឋភាពនៅឥណ្ឌាទៅតាមពិតទៅវាតំបន់ជនបទកន្លែងក្រីក្រមិនខុសពីស្រុកយើងណែក្រីក្រដូចគ្នាទេដេកទាំងចម្បាំងដេកទាំងភ្នក់ដេកទាំងគូដូចគ្នាហ្នឹងហើយលេងឯគេណែទៅនៅតំបន់ពុទ្ធគយានេះអភិវឌ្ឍច្រើនណាស់មានផ្ទះច្រើនប៉ុន្តែធ្វើដូចជារៀងកពិតកពតតិចចុះមកម៉ោង7គេឆាន់មកមកនៅវត្តមួយខ្លះចាំអីមិនដឹងអីចាំទូកាកាស្អាតហើយតែសំរុំទៅគេក្រុងគេមកដែរតើមិនថាតែយើងអេក្រុងគេមកនេះមកគេចេញដំណើរនេះក្រុងគេចេញដំណើរទៅកន្លែងផ្សេងផ្សេងព្រោះនេះយើងនៅរកបាននៅវត្តអត់ចេញដំណើរទេតែឆានឲ្យបានចេញហ៎ឆានឲ្យទៅណាតស្អែកថ្ងៃនេះទៅណាសម្រាប់ថតនឹងថតមកអត់គូក្បៃគូក្បៃសុំយើងមានដែរណាថតនៅបងវាមើលណាស្គងក្រឹងក្រឹងមានស្មៅជឿនមិនបានស្គងមកអត់ទឹកដោះពេកអត់ទេស្មៅអីស្មៅមានជាតិអីស្មៅយកកាត់អាចបើងនឹងត្រាំទឹកហ្នឹងចៃចៃស្អីអូយកដោះគូនេះណារត់ទឹកដោះគូរត់ដោះក្បៃដោះគូដោះក្បៃនេះតាឌីតាឌីអូពូលមកនៅអំបីពូលដល់ក្បីទីចៃចាក្រយើងជើងចិត្តស៊ីពពាយទៀតពីក្រក្រដល់ពេលកំពុងពេលកំពុងបាទទៀតមកដេកលូនជូនចាប់ដើមអ្នកស្រុកចេញដំណើរក្រុមធម្មយត្រាក៏ចេញដំណើរលោកឌីនេះលោកឌីមែនទេអូចាប់ដំណើរតែ10ឆ្នាំនេះវារីកចម្រើនណាស់នេះដល់ទៅរីកក៏រីកហើយតែវារឿងអនាម័យហ្នឹងតែយូរតែយូរតិច
វនេះទៅវត្តឡាវវត្តឡាវទៅមកចិត្តដល់វត្តឡាវនេះអានេះវត្តអីនេះទៅអានេះចិនណែចិនមកចិនទី3ឯងនេះជាវត្តឡាវគឺខំបងនេះឡើងនេះគឺចឹងនោះចំណាំប្រទេសមួយដែរដាក់កោវត្តកពូល5ហ៎មកចាំសេឈ្មោះនេះមកហើយតោះកំពូលកម្ពុជាណាបានដល់ព្រៃមកទីក្រុងធឿនជាណាដាក់ឲ្យគោវត្តបច្ចុប្បន្នឈ្មោះដល់ណាម៉ែបាច់ទីទីគោវត្តមកណាវត្តគុំទៅនិសាអេអូវត្តថៃច្រើនណាស់ទៅណាគុំទៅជឿថៃណាវត្តថៃច្រើនណាស់ច្រើនណាស់ល្អល្អទៀតវត្តថៃវត្តថៃដែរវត្តថៃដែរបានជាងជាង10ហ៎ណាវត្តថៃជុំអូជុំថៃហ៎តាមពធាគេរបស់ខាងឯងខាងគេណាដូចថាគេនិយមតាមវត្តអញ្ចឹងហ្នឹងកាយគេដែរកាយវត្តសត្វគ្រូគេនៅតំបន់ពុទ្ធគយានេះវត្តហ្នឹងឯងវត្តថៃមានវត្តថៃមានជាង20វត្តហ្នឹងឯងវត្តថៃមានជាង20ចំណែកវត្តខ្មែរយើងមាន2នៅតំបន់ពុទ្ធគយានេះអាយចំណែកវត្តវៀតណាមវត្តឡាវវត្តអីផ្សេងផ្សេងនេះគេមានវត្តជាច្រើនតែមុនទៅទិញផ្កាយកមករៀបចំវត្តយើងយកទៅណាណាចឹងហ្នឹងវត្តពុំមាននេះអូថៃនេះថៃទៅនេះណាថៃច្រើនថៃជោគជោគនេះចាំប្រកាន់ឯខ្មែរចឹងបានសំរួលប្រកាន់ចឹងបានកំថងយើងបែកគ្នាឯថៃមើលវត្តច្រើនមកមកឯកោតាឯកោតាបានធ្វើមិនកុំឲ្យឲ្យមានការសានទីអាយ៉ាអូនេះចូលព្រះមកវិញហ៎ហើយយើងអត់ទេវត្តនេះផ្សារនេះទៅនេះផ្សារផ្សារទីដល់វត្តយើងហើយផ្សារផ្សារទី3នេះមកយើងដល់នេះផ្សារលក់របស់របរសំពត់ហើអាវកន្សែងគេថាផ្សារទី3គេហៅតាពីលក់គេកាប់ពីលក់ហ្នឹងគាត់មកយើងតាំងទៅយើងយកលុយហ្នឹងមកជួយឥឡូវនេះចិត្តដល់វត្តខ្មែរហើយយើងទៅវត្តនោះដាក់ឲ្យគេដែរយើងចូលទៅនោះទៅចាំបានហាក់ទៅបាទបាទទៅយើងមកតែគាត់លុបឲ្យលុបអត់3ទីគ្នាហើយតែតហោណាទៀតនេះដាក់មួយញូងហ៎នៅខាងឆ្វេងដៃនេះគឺជាដើមក្រញូងតែក្ញូងនៅស្រុកនេះហើយជាអត់ខ្លាំដូចក្ញូងនៅស្រុកយើងឯងទៅលុបអត់លះហ៎តែក្ញូងស្រុកនេះមិនយកធ្វើអីងប់ចោលទេណាមកមែនតែកម្មមើលមានខ្លាំក្រហមក្រហមឯងគេដល់តែយកកាត់លោកគ្រូអត់ទេខ្លាំងប់ចោលអ
ឆាន់ព័រហើយដល់ឆាន់ព័រឲ្យឆុងមីទៅមានមីមានមីចាំហើយមីណាមានមីអត់ហើយណាខ្ញុំលានឹងចម្រើនពលាគ្រប់គ្រប់គ្នា